សាយញ្ញសុស្ដីទស្សនកិច្ចជននឹងប្រិមមសាបរមីនគរត្រាកានជាទីមេត្រីថ្ងៃនេះថ្ងៃសៅរ៍5ខែបឋមសាធឆ្នាំថោះបញ្ញសាពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី7ខែកក្កដាឆ្នាំ2023នាងខ្ញុំពិសីសូមជួញមេត្តាបរមីនដោយតទៅបរមីនជាតិកោជប អំពាវនាវចំពោះក្រមមច្ចសហគរក្រមហ៊ុនរោងចក្រសន្តាហគីភោជនីឋាននិងគ្រឹះស្ថានទាំងអស់នៅក្នុងកម្ពុជាជួយបង្កលក្ខណៈងាយស្រួលនិងអនុញ្ញាតឲ្យនិយោជិតកម្មកកម្មការនីបានធ្វើដំណើរទៅបោះឆ្នោតជន់សំស័យឆកកបោកនៅម្ដុំសាត្រពាំងវែងចន្លោះគីឡូម៉ែត្រ159បណ្ដាយផ្លូវជាតិលេខ6បណ្ដាលឲ្យនារីម្នាក់ជិះពីលើម៉ូតូបោក្បាលនិងคโนស្លាប់សមត្ថកិច្ចខត់ខ្លួនបានថា ក្រសួងទេសចរឆាវមាសទី1ឆ្នាំ2023ភ្ញៀវអន្តរជាតិមកលេងកម្ពុជា 2.57លាននាក់ព័រមេនអន្តរជាតិបារាំងពង្រឹងសន្តិសុខក្នុងឱកាសបុនជាតិថ្ងៃទី14កក្កដាប្រធាននាយកអធិបតីចិនស្នាដល់កម្លាំងទីហ៊ានត្រៀមស្មារតីប្រយោជន៍ឲ្យបានល្អបំផុតជ្រីជួរព្រីមខេមរឌានាំចូលពីបរទេសមានគុណភាពខ្ពស់ប្រប្រើប្រាស់សម្រាប់តុបតែងខាងក្នុងនិងរចនាប័ទ្មតាមបែបសម័យនឹងបុរាណបង្កើនភាពល្អប្រណិតថ្លៃធូរដល់គេហដ្ឋាននីមួយៗតាមការចង់បានជ្រីជួរ PU របស់ក្រុមហ៊ុនព្រីមខេមរឌាគឺផលិត ចេញពីវត្ថុធាតដើមលំដាប់ខ្ពស់ដែលមានបច្ច័យវិជាទំនើបនិងគុណភាពខ្ពស់ជួយអ្នកប្រើប្រាស់ជ្រើសរើសផលិតផលដែលត្រឹមត្រូវជាមួយនឹងតម្រូវការក្នុងការតុបតែងនិងរចនាប័ទ្មសម្រាប់កេហដ្ឋានតាមការចង់បានរបស់លោកអ្នកបើបងប្អូនត្រូវការសូមទំអ្នកទំនាក់ទំនងតាមលេខទូរស័ព្ទ088 92 49 392និងមួយខ្សែទៀត012 46 56 92ព័រមេនជាតិកកបអំពីវនាវចម្ពោះក្រុមម្ចាស់សហគមន៍ក្រុមហ៊ុន ចាក់សន្តាគមន៍ភូជ ني ឋាននិងគ្រឹះស្ថានទាំងអស់នៅកម្ពុជាជួយបង្កលក្ខណៈងាយស្រួលនិងអនុញ្ញាតឲ្យនយោជិតកម្មកគណៈកម្មការនេះបានធ្វើដំណើរទៅបោះឆ្នោតនៅ روسيا ថ្ងៃទី7ខែកក្កដាឆ្នាំ2023ក៏ចបបានចិញ្ចិសិក្ដីអំពីអូនីវចំពោះក្រុមម្ចាស់សហគមន៍ក្រុមហ៊ុនរោងចក្រសន្តាគមន៍ គតិនេធាននឹងគ្រឹះស្ថានទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាជួយបងគលលក្ខណៈង َيْ ស្រួលនិងអនុញ្ញាតឲ្យនយោជិតកម្មកកកម្មការនីបានធ្វើដំណើរទៅបោះឆ្នោតសេចក្តីអភិវឌ្ឍនីយរបស់គូចបោបានបញ្ជាក់ថាថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះគឺជាថ្ងៃដែលប្រជាពលរដ្ឋត្រូវទៅបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7អនុលោមតាមច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រប័ណ្ណបញ្ជា និងនិតិវិធីសម្រាប់ការបោះឆ្នោតជ្រើសតាំងដំណែងរាជនេតិការទី7ឆ្នាំ2023ប្រជាពលរដ្ឋដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតផ្លូវការឆ្នាំ2022និងមានសិទ្ធិបោះឆ្នោតជ្រើសតាំងដំណែងរាជ ដើម្បីឲ្យប្រជាពលរដ្ឋប្រើសិទ្ធិរបស់ខ្លួនស្របតាមច្បាប់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសូមអភិវនេវចំពោះគ្រប់មជ្ឈការសហគរិយក្រមហ៊ុនរោងចក្រសន្តាគមន៍ភោជនីយដ្ឋាននិងគ្រឹះស្ថានទាំងអស់នៅក្នុងប្រារិទ្ធិជនាចកកម្ពុជាសូមជួយបងកលក្ខណៈងាយស្រួលនិងអនុញ្ញាតឲ្យនយោជិតកម្មកောកម្មការនេះបានធ្វើដំណើរទៅបោះឆ្នោតនៅថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023នៅតាមឃុំសង្កាត់ដែលពួកគាត់បានចុះឈ្មោះបោះឆ្នោត គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសង្ឃឹមយ៉ាងមុតមមថាក្រុមប្រឹក្សា ಸಹ កិច្ចក្រុមហ៊ុនរោងចក្រសន្តាគារភោជនីយដ្ឋាននិងគ្រឹះស្ថានទាំងអស់នឹងបងកកលក្ខណៈងាយស្រួលដល់នយោបាយចិត្តកម្មកកកម្មការនេះបានទៅបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023ជាកំណត់រីកាដល់ខ្ញុំបាទមីងហុង ផល្លត្តផលថ្មីឈុត Jensen ជីញជោរួមជាមួយឈុត Skin Care របស់ក្រុមហ៊ុន Lavie Cosmetic Co LTD បញ្ច័យគតិថ្មីពីប្រទេសកូរ៉េសម្រាប់ព្យាបាលមុខជាប់ជွမ်းជួយឲ្យផ្ទៃមុខពីស្អុរអាបឡើងពណ៌ស៊ីចម្ពូប្រសិទ្ធភាពតាំងពីប្រើលើកដំបូងចង់បានភាពស្អុរស្អាតកំពេញជាមួយក្រុមហ៊ុន Lavie និងធ្វើឲ្យមុខអ្នកស្អាតជា neuron ទូរស័ព្ទលេខ077 744 007 096 66 68 149បរមីជាតិ ជនសងសាយឆក់កាបូបនៅមណ្ឌលសាត្រពៀងវែងចន្លោះគីឡូម៉ែត្រ159បណ្ដាលផ្លូវជាតិលេខ6បណ្ដាលឲ្យនារីម្នាក់ធ្លាក់ពីលើម៉ូតូបោកកាបាងនឹងធ្លាក់ស្នលាប់សមាគមិកខុតខ្លួនបានហើយក្រុមការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់របស់សមាគមិកជំនាញនៅស្នងការនគរបាលខេត្តកំពង់ធំដឹកនាំដោយលោកឧត្តមសេនីយ៍ទោមេនលីនិងសម្របសម្រួលនៅក្នុងទេវវិធីដោយលោកសិនវិរៈប្រារិទ្ធញ្ញាអមសាលានំងងខេត្តកំពង់ធំកាលពីថ្ងៃទី5ខែកក្កដាឆ្នាំ2023ប្រនបត្តិការនេះដឹកនាំក្រុម ចូលអនុវត្តដោយលោកឧត្តមសណិត្រីញ៉ែមឈុនលីស្នងការរងនឹងកិច្ចសហការពីក្រុមភេកីពែពាន់ទើបចាប់ខត់ខ្លួនបានជនល្មើសម្នាក់នៅរាជធានីភ្នំពេញនឹងកំពុងបន្តស្រាវជ្រាវចាប់ខ្លួនជនសង្ស័យម្នាក់ទៀតដែលរត់គេចខ្លួនសូមជម្រាបថាកាលពីថ្ងៃទី13ខែមិថុនាឆ្នាំ2023ជនសង្ស័យឈ្មោះប៉ិនស៊ីធុលអាយុ17ឆ្នាំបានធ្វើសកម្មភាពឆក់មានស្ថានទងន់តូជាមួយដៃគូរបស់គេម្នាក់ទៀតបណ្ដាលឲ្យជនរងគ្រោះជាស្រីវ័យក្មេងបានស្លាប់បាត់បង់ជីវិតតែ តាមរយៈបណ្ដាញសង្គមទំនាក់តម្ដង Facebook គេបានបង្ហោះចូលរួមរំលែកទុកដ៏សែនក្រៀមក្រំជាមួយក្រុមគ្រួសារជនរងគ្រោះទីបំផុតនៅថ្ងៃទី5ខែកក្កដាឆ្នាំ2023សមាជិកបានខកឃ្លួនជន់សងសាយបានម្នាក់នៅរិទ្ធិនីភ្នំពេញនិងម្នាក់ទៀតកំពុងស្ថិតក្នុងការប្រមាញ់របស់សមាជិកជំនាញរាយកាដូចខ្ញុំបាទពិសិដ្ឋទុកចិត្ត Coffee NT មានលក់អាហារអាហារស្មរងនិងពេទ្យជ្ជជាច្រើនមុខក្នុងការផ្ដល់ជួយនៅសេវាកម្មជួយអតិថិជនដ៏ល្អ ជាមួយរសជាតិកាហ្វេនិងអាហារដ៏ឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងទឹកចិត្តកូហ្វី and tea យើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅមសុំតំណាក់តំណងលេខទូរស័ព្ទ093 597 168ព័ត៌មានជាតិក្រសួងទេសចរឆោមមាសទី1ឆ្នាំ2023ភ្នៅអន្តរជាតិមកលេងកម្ពុជាពីក្បៀស57លានអ្នក ក្នុងជ omer ទី1ឆ្នាំ2023ចាប់ពីខែមករាដល់ខែមិថុនាកម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណ ២ក្បៀស57លាននាក់ក្នុងចំណោមភៀវទេសចរសរុបចំនួន11ក្បៀស1លាននេះបើតាមលោកថងខុនរដ្ឋមន្ត្រីกระทรวงទេសចរមានប្រសាសន៍លោកថងខុនបានបញ្ជាក់ថាទេសចរអន្តរជាតិចូលមកទស្សនាកម្ពុជាមានប្រមាណ២ក្បៀស57លាននាក់កើនឡើង409%ធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2022ក្នុងនោះភ្ ل ុចអាកាសមានចំនួន91ម៉ឺននាក់កើនឡើង279%ភ្ ل ុចគោកមានចំនួន1ក្បៀស63លាននាក់កើនឡើង526%និងភ្ ل ុចទឹកមានចំនួន3ម៉ឺននាក់ ឡើង586%ចំពោះប្រពន្ធទីផ្សារសំខាន់សំខាន់មានថៃវៀតណាម ចិនឡាវសហរដ្ឋអាមេរិកកូរ៉េខាងត្បូងឥណ្ឌូនេស៊ីបារាំងចក្រភពអង់គ្លេសម៉ាឡេស៊ីនិងអូស្ត្រាលីលោករដ្ឋមន្ត្រីបានបន្តថាជើងហោះហើរអន្តរជាតិចូលសរុប1635ជើងក្នុងនោះអាកាសយានដ្ឋានអន្តរជាតិភ្នំពេញ7953ជើងអាកាសយានដ្ឋានអន្តរជាតិសៀមរាប2427ជើងអាកាសយានដ្ឋានអន្តរជាតិព្រះសីហនុ255ជើងលោកបន្តថាយោងតាមការព្យាករណ៍ចុងក្រោយនៅឆ្នាំ2023នេះកម្ពុជាអាចទទួលបានតិច ចូលអន្តរជាតិ ប្រមាណ5%កើនឡើង120%ធៀបនឹងឆ្នាំ2022រីកាដោយខ្ញុំបាទមេងហុងដំណឹងពិសេសដល់អតិថិជនដែលតែងតែគាំទ្រលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុនធំឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ5%ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសម្បត់តាមរយៈកម្មវិធី VET និងគេហទំព័រ www.vorakmontham.com ព័ត៌មានអន្តរជាតិបារាំងពង្រឹងសន្តិសុខក្នុងឱកាសបុណ្យជាតិថ្ងៃទី2 4កក្កដាទោះបីជាគបកម្មបានបញ្ចប់ក្តីរដ្ឋាភិបាលបារាំងមានការព្រួយបារម្ភថាការផ្ទុះអាវុធអាចកើតឡើងម្តងទៀតនៅប្រមាណថ្ងៃខាងមុខនេះដូច្នេះហើយក្រោយពីថ្ងៃទី6ខែកក្កដារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោក Zérald Amanang បានស្នើឱ្យអភិបាលខេត្តនេនីពង្រឹងវិធានការការពីសន្តិសុខដើម្បីទប់ស្កាត់ហានិភ័យនៅក្នុងអំពើហឹងសាដែលកាតមានឡាងម្តងទៀតក្នុងថ្ងៃបន្តទៀតហើយត្រូវពង្រឹងការទប់ស្កាត់ការកាន់កាប់និងប្រាស្រ័យអាវុធគបកម្ម កាំដូចជាកំបត្តិយយូនិងកំជួយជាពិសេសក្នុងតំបន់ដែលកុបកម្មបានផ្ទុះឡើងបន្ទាប់ពីប៉ូលីសបានបាញ់សម្លាប់ក្មេងចំតុងម្នាក់ដែលមិនគោរពតាមបញ្ជាកាលពីថ្ងៃទី27ខែមិថុនាកុបកម្មការបំផ្លិចបំផ្លាញនិងការលួចប្លន់បានកើតឡើងនៅទូទាំងប្រទេសបារាំងអស់រយៈពេលជាច្រើនយប់ដែលរិចរិលដល់នៅលើប្រព័ន្ធសັບផ្សាយសង្គមដើម្បីកម្រិតការខូចខាតរដ្ឋាភិបាលបារាំងចង់ដាក់កម្រិតបណ្ដាញសង្គមជាបណ្ដោះអាសន្នក្នុងករណីមានកុបកម្មនៅថ្ងៃទី6 ឯកឧត្តមកណ្ដាអ្នកនំពៀររដ្ឋាភិបាលបារាំងបានលើកឡើងពីលទ្ធភាពនៃការបတ်ជាមន្តអាសន្ននៅលក្ខណៈពិសេសមួយចំនួនដូចជាទីតាំងភូមិសាស្ត្រនៅលើវេតការជាច្រើនដើម្បីជួយយុវជនប្រមុកផ្ដុំនៅកន្លែងតែមួយទឹកនោះគឺជាការពេននៀវឲ្យអង្គការបង្ហាញការស្បខ្ពើមជាសាធិរណៈដូចនេះរដ្ឋាភិបាលមានសិទ្ធិអំណាចក្នុងការជួយវារាយការណ៍ដល់ខ្ញុំបាទពិសិដ្ឋ ទីវត្តគូមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតទឹកម្សားនិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីប្រយាថ្មីក្រេបទឹកខ្មុំទទួលទានស្រាសម្បាញនាថ្ងៃព្រះលិចនៅវាលស្ដែបដិសន្តារកិច្ចគ្រប់អតិធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តគូក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017 555 377ព័ត៌មានអន្តរជាតិ ប្រធានាធិបតីចិនស៊ីណាវដល់កម្លាំងទាហានត្រៀមស្មារតីប្រយុទ្ធឲ្យបានល្អបំផុតប្រទេសមហាអំណាចសេដ្ឋកិច្ចគឺត្រូវមានកម្លាំងយោធាខ្លាំងសាពិវុឌ្ឍទំនើបទំនើបនៅពេលនេះប្រធានាធិបតីចិនលោកស៊ីជីនពីងបានអំពាវនាវដល់កម្លាំងទាហានត្រូវតែហ៊ានធ្វើសង្គ្រាមការស្នាខាងលើនេះគឺក្នុងពេលលោកស៊ីជីនពីងធ្វើទស្សនកិច្ចនៅក្នុងកងពលស្ថិតនៅជិតកោះតៃវ៉ាន់សាព័រមានចិនស៊ីនហួរនៅថ្ងៃសុក្រទី7ខែកក្កដាឆ្នាំ2023បានផ្សាយថាប្រធានាធិបតីចិនលោកស បានបញ្ជាអយុធ្យារបស់លោកពងរឹងផែនការសង្គ្រាមនិងការប្រយុទ្ធដើម្បីបងកាន់ឱកាសឈ្នះនៅក្នុងសង្គ្រាមជាក្តស្ដាយជាមួយការរំលឹកឡើងវិញក្នុងការអំពាវនាវឲ្យកងទ័ពការពីអធិបតេយភាពនិងបូរណភាពទឹកដីរបស់ចិនលោកស៊ីជីនពីងធ្វើការកាត់សមគលខាងលើទៅកាន់កងទ័ពចិននេះឱកាសចោះធ្វើអតិកតកម្មទៅកាន់ទីបញ្ជាការយោធាភូមិភាគខាងកើតបាទតាមប្រធាននាយត្បៃចិនពិភពលោកសត្វថ្ងៃបានឈានចូលសម័យដ៏ច្របូកច្របល់មួយនិងមានការប្រែប្រួលខណៈដែលស្ថានភាពសន្តិសុខរបស់ចិនកាន់តែអស្ថិរភាព នឹងមានភាពមិនច្បាស់លាស់ទីបញ្ជាការយោធាចិនភូមិភាគខាងកើតមានទស្សនៈការនៅក្នុងខេត្តឈៀងស៊ូនឹងដែលទទួលខុសត្រូវលើសន្តិសុខតំបន់ភូមិភាគខាងកើតរបស់ចិនក្នុងនោះរួមមានទាំងសមុទ្រចិនខាងកើតនិងច្រកសមុទ្រໄតវ៉ាន់កាលពីដើមឆ្នាំ2023លោកស៊ីជីនពីងក៏ធ្លាប់បានអំពាវនាវផងដែរឲ្យកងកម្លាំងចិនពង្រឹងសមត្ថភាពរបស់ខ្លួនដើម្បីថែរក្សាសន្តិសុខជាតិនិងប្រែក្លាយយោធារបស់ខ្លួនឲ្យទៅជាមហាកម្ពុជាដៃថៃ រិកាដែលខ្ញុំបាទមីងហុងតាមបីទទួលបាន program ថ្មីថ្មីចង្វក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅ program ចិត្តនិងអន្តរចិត្តដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកោត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច